Now a time for top three speech about self-love. Let's start. ថ្ងៃនេះខ្លួនឯងគឺត្រូវតែមានភាពស្មោះត្រង់ទៅលើខ្លួនឯងរបៀបដែលអ្នកប្រព្រឹត្តទៅចំពោះខ្លួនរបស់អ្នកវាគឺជាការកំណត់ស្តង់ដារសម្រាប់របៀបដែលអ្នកដតីដែលធ្វើដាក់អ្នកវាមានវាពិតជាមានសារៈសំខាន់ណាស់សម្រាប់ការផ្លាស់ប្ដូរភាពផ្ទាល់ខ្លួនរបស់អ្នកដែលអ្នកត្រូវរៀនស្រឡាញ់ខ្លួនឯងបើអ្នកមិនស្រឡាញ់ខ្លួនឯងទេវាគឺជាផលពិបាករំពឹងឲ្យអ្នកដតីមកស្រឡាញ់អ្នកណាការស្រឡាញ់ខ្លួនឯងគួរតែខ្លាចទៅជាអតិភិបខ្ពស់បំផុតសម្រាប់អ្នកបើសិនជាអ្នកប្រាថ្នាចង់បង្កើតអនាគតដ៏អស្ចារ្យគឺការស្រឡាញ់ខ្លួនឯងគ្មានថាគឺមានន័យថាការទទួលយកភាពពិសេសរបស់អ្នកត្រង់ចំណុចលេចធ្លោដែលអ្នកបង្ហាញក្នុងជីវិតប្រចាំថ្ងៃរបស់អ្នកវាគឺជាពិធីយ៉ាងហោចណាស់ដែលធ្វើឲ្យអ្នកចេះបណ្ដុះការពិតរបស់អ្នកនិងពេញចិត្តទទួលយកថាអ្នកគឺជានរណានៅពេលដែលយើងរៀនចេះស្រឡាញ់ខ្លួនឯងយើងនឹងមើលឃើញពិភពលោកក្នុងផ្លូវល្អនិងចិត្តគំនិតរបស់យើងក្នុងផ្លូវល្អដូចនេះហើយសូមយើងទាំងអស់គ្នារួមគ្នាស្រឡាញ់អ្វីដែលខ្លួនមានអ្វីដែលខ្លួនធ្វើបានយើងត្រូវចេះស្រឡាញ់អ្វីដែលយើងអាចធ្វើវាបានសូមអរគុណការស្រឡាញ់ខ្លួនឯងគឺជាកត្តាដែលធ្វើឲ្យយើងចេះរងមាំហើយទោះបីជាគ្មានអ្នកណាមកស្រឡាញ់យើងក៏ដោយម្យ៉ាងវិញទៀតវាដូចជាបង្រៀនយើងឲ្យចេះតស៊ូពុះពៀជំនះនៅរស់គ្រប់ឧបសគ្គអ្នកដតីអាចនឹងមិនឲ្យតម្លៃយើងប៉ុន្តែយើងត្រូវចេះឲ្យតម្លៃខ្លួនឯងលើកទឹកចិត្តខ្លួនឯងស្រឡាញ់ខ្លួនឯងទើបធ្វើឲ្យខ្លួនឯងទទួលបានភាពជោគជ័យនៅក្នុងជីវិតការស្រឡាញ់ខ្លួនឯងកើតចេញពីអារម្មណ៍របស់យើងដែលយើងស្រឡាញ់ខ្លួនឯងហើយយើងតែងតែបង្កើបតែលើខ្លួនឯងដែលចង់បានអ្វីអ្វីយើងតែងតែទិញជូនខ្លួនឯងនិងមានភាពជឿជាក់លើខ្លួនឯងហើយមានគំនិតច្នៃប្រឌិតនិងចេះមើលថែខ្លួនឯងនេះហើយគឺជាការស្រឡាញ់ខ្លួនឯងសូមអរគុណNow, this is a time that you all waiting for. Now, let's stand with second runner-up. The second runner-up of Miss Unique Painting is... Congratulations to Miss Unique Painting Phnom Penh. Let's welcome Queen Kristen Jenner and Satya Amara.Now, the exciting time that you all waiting for. Our new Miss Unique Painting, also the first ever Miss Unique Painting, is Miss Unique Painting. Brave! Congratulations to Mandel Kiri, the first runner-up of Miss Unique Painting.Please welcome Miss Melia and Celeste Slin. And welcome Oliver Susie and Miss Wattay.